អ្នកនៅក្នុងសហគមន៍ជនបានចូលរួមឧបត្ថម្ភថវិកានិងសម្ភារៈមួយចំនួនដល់ប្អូនប្រុសសោតម៉ានឿនយោងតាមគណៈនៃ Facebook របស់លោកគ្រូសិនសាវ៉ុនដែលជាលោកគ្រូថតបង្ហោះនៅសកម្មភាពប្អូនប្រុសសោតម៉ានឿនសុំលោកគ្រូទៅលាងចានអុយគេដើម្បីយកលុយមករៀនបានបង្ហោះរឿងដ៏រំភើបចិត្តមួយបន្ទាប់ពីមានសប្បុរសជនជាច្រើនបានឃើញនៅវីដេអូដល់កំសត់របស់ប្អូនប្រុសដែលមានអាយុទៅបតែ10ឆ្នាំ ចេះជួយទុកធុរៈម្ដាយទោះបីជាគេនៅក្មេងក៏ដោយដោយនៅក្នុងនោះខ្លឹមសារទាំងស្រុងបានបង្ហាញថាគាត់រំភើបឡើងស្រកទឹកភ្នែកហើយថ្ងៃទី3មិថុនាឆ្នាំ2021សូមអរគុណដល់បងប្អូនសប្បុរសជនទាំងអស់ដែលបានចូលរួមឧបត្ថម្ភថវិកាដល់ប្អូនប្រុសសោតម៉ានឿនអាយុ10ឆ្នាំក៏ដូចជាគ្រួសារគាត់ទាំងមូលផងដែរ ដែលជួបនៅការខ្វះខាតក្នុងជីវភាពប្រចាំថ្ងៃហើយខ្ញុំបានយកថវិការរបស់បងប្អូនដែលចូលរួមតាមរយៈខ្ញុំបានចំនួន 800 ដុល្លារនិងលុយខ្មែរចំនួន 350,000 រៀលកងមួយគ្រឿងរមទាំងឧបភោគបរិភោគមួយចំនួនផងដែរនៅភូមិតាំងរងៀងឃុំមហាសាំងស្រុកភ្នំស្រួយខេត្តកំពង់ស្ពឺតស៊ូណាក់មួយប្រុសជន់បនស្មើស្មើគ្នាផងបាទដោយក្តីគោរពពីខ្ញុំបានសិនសវន បញ្ជាក់គាត់គ្មានលេខទូរស័ព្ទទេអរគុណចាបងប្អូនប្រុសសូត្រមនឿនដែលបងប្អូនជាច្រើនបានឃើញលោកគ្រូបានបង្ហោះនោះពិតជាអនិតខ្លាំងមែនទែនហើយក៏មានសប្បុរសជនជាច្រើនបានឧបត្ថម្ភដល់គាត់ផងដែរបើសិនជាបងប្អូនឬក៏ប្រិយមិត្តចង់តាក់ទងឧបត្ថម្ភដល់ប្អូនអាចតាក់ទងទៅគណៈនៃ Facebook របស់លោកគ្រូសិនសវនតលបានដោយគាត់គឺជាអ្នករៀបចំយកថវិកាទៅជូនដល់ប្អូនដល់ផ្ទះតែម្ដងដោយម្ដាយរបស់បងប្រុសគាត់គ្មានទូរស័ព្ទប្រើទេ អគុណច្រើនប្រិមត្តទាំងអស់គ្នាតេតងពរមានីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអគុណសូមគោរពលា